ថ្មីនេះ Google បានធ្វើការបញ្ចេញមុខងារ AI ចំនួនថ្មីដើម្បីជួយសម្រួលទៅដល់ការបកប្រែភាសាបរទេសនៅលើវីដេអូណាមួយទៅភាសាផ្សេងៗដែលយើងអាចជ្រើសរើសតាមអ្វីដែលយើងចង់បានអញ្ចឹងមិនថានៅលើវីដេអូ YouTube ឬក៏វីដេអូដែលយើងធ្វើការ download មកក្នុងកុំព្យូទ័ររបស់យើងក៏វាអាចធ្វើការបកប្រែបានដែរក៏ប៉ុន្តែទាក់ទងជាមួយនឹងការបកប្រែហ្នឹងវាមិនទាន់លូន 100% ទេគឺវានៅមានភាព delay ហើយក៏វាអាស្រ័យទៅលើ speed internet ហើយជាមួយនឹងកុំព្យូទ័ររបស់បងប្អូនដែរអញ្ចឹងសូមបញ្ជាក់ថាមុខងារនេះគឺយើងអាចប្រើប្រាស់បានតែនៅលើកុំព្យូទ័រឡើយទេអញ្ចឹងទាក់ទងជាមួយនឹងរបៀបក្នុងការប្រើប្រាស់វាគឺអ្នកនរគ្នាគ្រាន់តែចូលទៅក្នុង browser ហើយធ្វើការ search Gemini Live API អូខេបន្ទាប់ទៀតមកបងប្អូនត្រូវចុចលើ Gemini Live API នៅខាងក្រោមហ្នឹងមកអូខេហើយយើងបានប៉ុណ្្នឹងមកហើយយើងចុចលើ Get Start អូខេអញ្ចឹងយើងមើលនៅផ្នែកខាងស្ដាំកន្លែង Target Language អញ្ចឹងកន្លែងនេះគឺយើងត្រូវ scroll ទៅភាសាដែលយើងចង់បានហើយមានច្រើនភាសាខ្លាំងមែនទែនអញ្ចឹងដោយសារតែយើងខ្មែរយើងជ្រើសរើសយកភាសាខ្មែរបាទអូខេអញ្ចឹងខ្ញុំជ្រើសរើសជាភាសាខ្មែរហើយបន្ទាប់ទៀតកន្លែងនេះ share audio from tab មានន័យថាតើយើងចង់ share audio នេះទៅកាន់ tab មួយណាដែលចង់ឲ្យវាធ្វើការបកប្រែអញ្ចឹងកន្លែងនេះខ្ញុំចុចលើ share នៅកន្លែងនេះហើយវានឹងធ្វើការបង្ហាញ tab កន្លែងនេះគឺជា tab menu របស់ខ្ញុំដែលខ្ញុំកំពុងតែធ្វើការបើកចោលនេះ YouTube ខាងនេះគឺខ្ញុំធ្វើការ YouTube ខាងនេះគឺខ្ញុំកំពុងតែធ្វើការបើកចោលដើម្បីចង់ឲ្យ AI នឹងជួយសម្រួលក្នុងការបកប្រែអូខេអញ្ចឹងយើងបានប៉ុណ្្នឹងហើយយើងចុចលើ tab menu ដែលយើងចង់ឲ្យវាបកប្រែហ្នឹងយើងចុចតែប៉ុណ្្នឹងមកហើយយើងចុចលើពាក្យថា share តែប៉ុណ្្នឹងគឺមុខងារ AI ហ្នឹងគឺធ្វើការដំណើរការនៅលើវីដេអូហ្នឹងដោយសារដោយវាធ្វើការបកប្រែជូនយើងហើយអូខេអញ្ចឹងយើងបានប៉ុណ្្នឹងមកហើយយើងធ្វើការចុច play លើវីដេអូរបស់យើងហើយយើងចាំស្ដាប់ប្រកាសហើយយើងជាគ្រួសារល្អមួយតែពួកខ្ញុំជាអ្នកជំនួយដ៏ល្អម្នាក់យើងមានលុយច្រើនណាស់ខ្ញុំទទួលបានការអប់រំល្អខ្ញុំមានជីវិតល្អប៉ុន្តែខ្ញុំក៏មានក្តីសុបិនដែរខ្ញុំចង់ធ្វើដំណើរតាមសមុទ្រខ្ញុំអូខេអញ្ចឹងដោយបងប្អូនបានឃើញស្រាប់អញ្ចឹងអាចថាការបកប្រែហ្នឹងវានៅមាន delay ខ្លះដោយសារតែតាកតងទី1អាចមកពី speed internet ទី3អាចតាកតងជាមួយនឹងល្បឿនកុំព្យូទ័ររបស់យើងដែរអញ្ចឹងអរគុណច្រើននៅក្នុងវីដេអូមួយនេះខ្ញុំមានតែប៉ុណ្្នឹងទេហើយយើងជួបគ្នាជាមួយនឹងវីដេអូក្រោយៗបន្ថែមទៀតហើយខ្ញុំនឹងធ្វើការសិក្សាស្រាវជ្រាវទៅជាមួយនឹងបច្ចេកវិទ្យាថ្មីដើម្បីធ្វើការចែកជូនបងប្អូនមកទស្សនាហើយជាពិសេសកុំភ្លេចជួយ like ជួយ share ហើយនឹង subscribe ហើយនឹង share វីដេអូនឹងទៅកាន់មិត្តភក្តិបងប្អូនទាំងអស់គ្នាអញ្ចឹងអរគុណច្រើនហើយយើងសូមគោរពជម្រាបលាបងប្អូនទាំងអស់គ្នា